ថាប់ខ្ញុំ គ្រប់អាយុនៅ ជប់មិញខ្ញុំដេកជាមួយប្រុសប្លែកមុខតែខ្ញុំមានមកទៅនិយាយជាមួយអាឈឺយ៉ាងម៉េចទេ អាឈើមើលយប់មិញបងធ្វើមើលដូចមិនដែលស្គាល់ស្រីខ្ញុំនៅជាមួយបងកន្លះឆ្នាំហើយកាលណាទៅបែកពីរុនជឺ ប្រាប់ហើយពួកយើងគ្រាន់តែសប្បាយជាមួយគ្នារុនរុនទើបជាស្នេហាពិតនាងជាមិត្តរបស់រុនរុនគួរតែប្រមាណខ្លួនខ្លះផងទៅរុនរុនមិនបានជានៅទីនេះ អាឆាមិនក៏បងនៅទីនេះ អើពួកដងដងអូមកទីនេះលេងបៀមួយជប់ហើយចុះអូន អើកាលពីយប់មិញជប់ជុំក្លឹបចាប់យឺតពេកក៏សម្រាប់នៅសន្តាគារ បើអញ្ចឹងបងជូនទៅផ្ទះ មិនបាច់ទេអូនហៅឡានហើយ ដល់ផ្ទះទេមកបងណា អើចាអាឆាសុំទោសជប់មិញជារឿងអចេតនាខ្ញុំនឹងមិនជួបអារម្មណ៍ម្នាក់នោះទៀតទេ លោករងសឹង ប៉ាប៉ាមានស្រីមែនទេ រឿងរបស់យើងមិនទាន់ដល់វេនអញចេះដឹងទេមើលថាខ្លួនឯងឲ្យល្អទៅ អេប៉ាខ្ញុំមានមិត្តស្រីហើយខ្ញុំចង់ការជាមួយនាងថ្ងៃក្រោយនឹងនាំមកជួបប៉ា ល្អ រយៈពេលមួយផ្លែតសោះបងចិញ្ចឹមអ្នកប្រុសតូច20ឆ្នាំហើយគេចិត្តការឲ្យតើ រមមើលបន្តិចទៅថាមិត្តស្រីអាឈីជានរណា គ្មានបញ្ហានោះទេគ្រាន់តែអ្នកប្រុសតូចចិត្តការហើយអ្នកណាក៏ដឹងថារងសឹងគឺមានអំណាចនៅកងឆឹងសូម្បីតែស្រីណាម្នាក់ក៏គ្មាន ស្រាវជ្រាវមើលថាយប់មិញនរណាដាក់ថ្នាំនាង ឬមួយគឺជុំឲ្យបងស៊ីស៊ីនគេបាត់ហើយម្នេះចាំខ្ញុំទៅស៊ើប មនុស្សដែលម៉ាក់ចាត់ចែងជប់មិញដាក់ថ្នាំរុនជឺនោះនាងមិនទាន់មកវិញទេច្បាស់ជាសម្រេចហើយ នាងធ្វើពុតជាស្លូតបូតបរិសុទ្ធចាំខ្ញុំបង្ហោះវីដេអូនាងដេកជាមួយប្រុសលើអ៊ីនធឺណិតចាំមើលត្រកូលរងនៅចំការជាមួយនាងទៀតទេបើគ្មានត្រកូលរងក្បែរលោកតាគ្មានផ្លូវចែកទ្រព្យសម្បត្តិឲ្យនាងឡើយ បានហើយតិចតិចទៅប្រយ័ត្នប៉ាឯងលឺ ប៉ាគិតតែខាងនាងរហូតនាងគ្រាន់តែជាបញ្ញាក្អែកចិញ្ចឹមនាងធំដឹងគុណម៉ាក់ប៉ាងាប់របស់នាងណាស់ហើយឥឡូវនៅចំដណ្ដើមទ្រព្យខ្ញុំទៀតចាំមើលខ្ញុំធ្វើបាបនាងឲ្យស្លាប់ រុនជាជាធ្វើមនុស្សគ្មានព្រំដែនមិនខុសពីសត្វធាតុទេ ស្រីចង្រៃនាងហ៊ានវាយយើងផងអីអូយ ធ្វើនេះចឹងនៅបដិនាងឯងជំនួសមកនាងឯង ឡើងជើង បានហើយលេងទៅ ហើយចេះ អូយថាឲ្យលេង ជប់ភ្លាមធ្វើឲ្យរុនជឿរបួសបែបនេះនាងធ្វើជាចាស់ទុំគីបែបណា ប៉ាប៉ាតែអញ្ចឹងរហូតមិនដឹងខុសត្រូវគិតតែថាខ្ញុំនឹងម៉ាក់ខុសប៉ាមើលមើលមើលនាងវាយខ្ញុំចុះនេះ ខ្ញុំវាយឯងព្រោះជប់មិញឯងឲ្យគេដាក់ថ្នាំខ្ញុំ ថែមទាំងបំផ្លាញកេរ្តិ៍ឈ្មោះខ្ញុំទៀត នាងឯងហ៊ានរកមនុស្សធ្វើបែបនេះដាក់រុនជឿ នាងនិយាយមកបង្កាច់ខ្ញុំ